Okay, សួស្តីអ្នកនរគ្នាបន្តទៀតនេះយើងរៀនពីការបើកនៅកុំព្យូទ័រនិងការបិទនៃការប្រើប្រាស់របស់កុំព្យូទ័រយើងអញ្ចឹងមិនយើងមិនចេះតែបើកមិនចេះតែបិទទេណាកុំព្យូទ័រយើងពេលយើងបើកយើងត្រូវរូតប៊ូតុងបើកណាពេលយើងបិទយើងធ្វើការប្រើប្រាស់ software ឲ្យដំណើរការបិទនៅ hardware របស់យើងបិទនៅម៉ាស៊ីនកុំព្យូទ័ររបស់យើងមិនយើងចុចប៊ូតុងអាកន្លែងយើងបើកបិទដូចទូរស័ព្ទទេណាគឺយើងត្រូវប្រើ software យើងនឹងឯងទៅគ្រប់គ្រងនៃការបិទម៉ាស៊ីនរបស់យើងអញ្ចឹងយើងកុំឲ្យខាតពេលយូរទី1ខ្ញុំបើសិនមើលអ្នកប្រើ desktop ណាគឺយើងត្រូវចុចប៊ូតុងនេះប៊ូតុងដែលមានមិត្តសញ្ញាដូចទូរស័ព្ទយើងអញ្ចឹងកន្លែង power on power off វាហ្នឹងមានរូបបែបហ្នឹងណាមិត្តសញ្ញាអញ្ចឹងយើងចុចទៅវានឹងបើកហើយចំពោះ laptop ក៏ដូចគ្នាដែរនេះចុចនេះមានសមត្ថសញ្ញានេះយើងអាចចុចបើកបានណាតបពីបើកវាដំណើរការអញ្ចឹងចាំបន្តិចទៀតខ្ញុំនឹងឲ្យយើងឃើញពីដំណើរការរបស់វាថាវាបើកទៅ Windows 10វាដំណើរការយ៉ាងម៉េចតែវាអាស្រ័យទៅលើប្រភេទកុំព្យូទ័ររបស់អ្នកគ្នាដែលតម្លើង OS អាច Windows 7 Windows 10 Windows 8 A.1 អញ្ចឹងអញ្ចឹងក្នុងនេះយើងឲ្យយល់បន្តិចតទៅនឹងការបិទណាហើយនឹងណែនាំបតុងប្រមាណដែលអ្នកសំខាន់អ្នកអាចយល់ហើយអ្នកអាចទៅដឹងថាតួនាទីរបស់បតុងនេះវាមានអ្វីខ្លះហើយនឹងវិធីសាស្ត្របិទកុំព្យូទ័រវាមានប្រមាណប្រភេទអញ្ចឹងឥឡូវក្នុងនេះចំពោះ Windows 10ខ្ញុំបង្ហាញលើនេះតែម្ដងគឺចុចកន្លែងនេះប៊ូតុង start នេះរូបតានេះហើយយើងយកពាក្យថា power នេះណាចុចមកវាមានពាក្យ sleep ពាក្យ shutdown និង restart ចំពោះ sleep មានថាវាធ្វើឲ្យម៉ាស៊ីនយើងហ្នឹងស៊ីភ្លើងតិចវាសម្រាប់ម៉ាស៊ីនយើងហើយដំណើរការរបស់កុំកម្មវិធីដែលយើងបើកប្រើប្រាស់ហ្នឹងគាត់វាផ្អាកសិនទៅពេលយើងចុច power on ម្ដងទៀតទៅវាបើកហើយធ្វើការបន្តវា start ដោយ window ទៅពេលយើងបើកដំបូងឯងគឺវាគ្រាន់តែ sleep ទេគ្រាន់តែសម្រាប់ម៉ាស៊ីននេះហើយធ្វើឲ្យម៉ាស៊ីនយើងស៊ីភ្លើងតិចហើយងឹតធម្មតាដូចយើងបិទអញ្ចឹងប៉ុន្តែធាតុពិតម៉ាស៊ីនវានៅដំណើរការធម្មតាទេតោះនេះអញ្ចឹងភ្លើងអីនៅមានភ្លឺធម្មតាគ្រាន់តែយើងចុចប៊ូតុង walk up វាឲ្យវាបើកវិញឬក៏យើងចុច keyboard ណាមួយតាមអាស្រ័យលើប្រភេទ PC របស់យើងណាអញ្ចឹងវាធ្វើដំណើរការបន្តទៀតចុះដោយប្រភេទខ្លះយើងចង់ sleep វាពេលយើងអត់រវល់ឬក៏យើងថាយើងធ្វើការយូរពីម៉ោងអញ្ចឹងយើងចង់ដើរមួយសន្ទុះអញ្ចឹងប៉ុន្តែកម្មវិធីយើងគឺអត់ចង់ឲ្យវាបិទឬបាត់ទេអញ្ចឹងយើងគ្រាន់តែ sleep វាទុកអញ្ចឹងណាពេលខ្លះយើងអង្គុយយូរយើងចុកដៃចុកជើងរយអញ្ចឹងយើងគ្រាន់តែដើរទៅមួយ plate ឬផឹកទឹកឬក៏ធ្វើឲ្យរាងកាយយើងឬក៏លំហាត់ប្រាណតិចតួចអញ្ចឹងទៅហើយយើងមកបើកប្រើប្រាស់វិញហ្នឹងគឺគ្រាន់យើង sleep ទៅអញ្ចឹងណាម៉ាស៊ីនយើងគ្រាន់តែវាស៊ីភ្លើងតិចហើយវាជួយសម្រាប់ម៉ាស៊ីនខ្លះប៉ុន្តែមិនមែនជាការបិទម៉ាស៊ីនទេពោះ shutdown គឺធ្វើការបិទម៉ាស៊ីនយើងដោយបិទរាល់កម្មវិធីទាំងអស់ដែលយើងកំពុងប្រើប្រាស់ពេលបើកវិញគឺវាដំណើរការបន្តឯងប៉ុន្តែចំពោះ sleep គឺគោះមកវិញដើរធម្មតាអ្វីការងារយើងកំពុងតែដំណើរការហ្នឹងគឺវាធ្វើឲ្យយើងធ្វើការបន្តទៀតចំពោះ restart នេះវាតម្រូវឲ្យម៉ាស៊ីនយើងបិទកម្មវិធីទាំងអស់យើងបើកហើយបន្ទាប់មកវាធ្វើការបិទម៉ាស៊ីនយើងហើយវាធ្វើការបើកម៉ាស៊ីនដោយខ្លួនឯងបន្តទៀតដូច restart ទូរស័ព្ទអញ្ចឹងទៅពេលយើងចុច restart ទៅវាបិទហើយវាបើកខ្លួនឯងអញ្ចឹងកុំព្យូទ័រដូចគ្នាអញ្ចឹងណាប៉ុន្តែបើ shutdown បិទហើយគឺបិទរហូតតទៅយើងចុចប៊ូតុង power ដែលខ្ញុំបង្ហាញពីខាងមុនហ្នឹងបានវាបើកមកវិញប៉ុន្តែ restart បើចាំយើងចុចឲ្យគាត់ថាវាបិទម៉ាស៊ីនហើយវាបើកវិញអញ្ចឹងចំពោះបិទនិងសម្រាប់ម៉ាស៊ីនយើងមានប្រមាណនេះដែលសំខាន់ណាមាន lock screen មាន switch user អីអាហ្នឹងវាមិនសូវសំខាន់ប្រមាណអញ្ចឹងក្នុងនេះខ្ញុំបង្ហាញតែប៉ុណ្ណេះពួកអ្នកនរគ្នាគាត់តែយល់ពីបើកបិទបានហើយហើយឥឡូវចំពោះ Windows 7ខ្ញុំបង្ហាញតិចអ្នកនរគ្នាចុចកន្លែង start មកវាចេញកន្លែងនេះមានពាក្យថា shutdown អ្នកនរគ្នាចុចទៅវាមានអាចរើស restart អាចរើស sleep អាចរើស shutdown បានដូចមិញខ្ញុំបង្ហាញ Windows 10អញ្ចឹងគឺរូបរាងបែបនេះគាត់តែយើងចុចនៅប៊ូតុង start នៅខាងផ្នែកខាងឆ្វេងនៃ screen ដូចគ្នាណាប៉ុន្តែវាតម្រង់វារៀងបែបនេះហើយយើងចុច shutdown ទៅនឹងធ្វើការបិទម៉ាស៊ីនណាចំពោះ Windows 8វិញអ្នកគ្នាគាត់តែបើតម្រង់ screen ដូចគ្នាចាអ្នកគ្នាមើលកន្លែងស្ដាំនេះគាត់ដាក់ mouse កន្លែងគៀននេះពុបគៀននេះហ៎ពុបវានឹង load ទាំងនេះមកឧទាហរណ៍ខ្ញុំធ្វើឲ្យមើលនេះហើយមានចេញពាក្យថា power ហើយមានរូប icon របស់ power នេះតបមកមាន sleep មាន shutdown មាន start អញ្ចឹងដោយអ្វីខ្ញុំនិយាយខាងនេះចឹងណា
យើងចុចរើសមួយណាក៏បានដែរប៉ុន្តែគ្រាន់តែអ្នកគ្នាបើប្រើ Windows X អ្នកគ្នាចុចឡើងនេះចេញផ្ទាំងមកពេញកញ្ចក់នេះអញ្ចឹងអ្នកគ្នាចង់ shut down អីអ្នកគ្នាគាត់ដាក់មកឡើងនេះមកវាចេញ load ផ្ទាំងមកជាភាងនេះរួចពាក្យថា power មកហើយចំពោះការប្រើប្រាស់ដោយការបិទលឿនម្យ៉ាងទៀតដោយអ្នកគ្នាមិនចាំបាច់ថាខ្វល់ Windows 7 Windows X Windows 10នេះអ្នកគ្នាអាចចុចតាមរូបនេះគឺចុចលើ keyboard នេះ al ហើយជាមួយនឹង F4 នេះចុចឲ្យភ្ជាប់មួយគ្នាណាចឹងយើងចុចលើ desktop ចេះមកចុចឲ្យបើកចំកន្លែង desktop យើងសិនណាកុំរើសពីយើងកំពុងបើកកម្មវិធីចេះយើងចុច alt f4 វាអត់ចាញ់អីទេវាចាញ់បិទចេះបិទកម្មវិធីនឹងចោលប៉ុន្តែក្នុងករណីខ្ញុំចុចនៅលើ desktop កម្មវិធីយើងទៅពីយើងបើកមកចេះអត់មានបើកកម្មវិធីអីតែគ្នាចុច alt f4 មកវាលោតទាំងនេះមានពាក្យ shut down មានពាក្យ restart មានពាក្យ sleep គេណាអញ្ចឹងយើងរើសមកយើងចង់ sleep ឬ sleep មកអូខេមកយើង shut down ឬ shut down មកអញ្ចឹងខ្ញុំនៃខ្ញុំនិយាយពី shutdown ពី sleep ពី restart មិញសង្ឃឹមអ្នកគ្នាជុលហើយអ្នកគ្នាបើមិនតន់នេះអាចមើលវីដេអូសារឡើងសារចុះឲ្យធ្វើតាមមកអញ្ចឹងក្នុងនេះឥឡូវខ្ញុំបង្ហាញពីការ shutdown ណាអញ្ចឹង shutdown អ្នកគ្នាក្នុងនេះខ្ញុំប្រើម៉ាស៊ីនសិប្បនិម្មិតទេគឺម៉ាស៊ីននេះគឺខ្ញុំកំពុង record អញ្ចឹងខ្ញុំប្រើម៉ាស៊ីនសិប្បនិម្មិតអញ្ចឹងវាអាចដូចម៉ាស៊ីនពិតទេបើម៉ាស៊ីនពិតវាល្ងិតបាទអញ្ចឹងខ្ញុំប្រើ shutdown មក sleep អ្នកគ្នាទៅសាកមើលហើយអ្នកគ្នានឹងឃើញម៉ាស៊ីនយើងល្ងិតប៉ុន្តែភ្លើងនៅដំណើរការធម្មតាផ្លែតភ្លើងយើងនេះចាឥឡូវខ្ញុំមក shutdown ម៉ាស៊ីនខ្ញុំនេះអញ្ចឹងអានេះម៉ាស៊ីនរបស់ខ្ញុំអានេះម៉ាស៊ីនសិប្បនិម្មិតខ្ញុំដំឡើងមកដើម្បីមករៀនអ្នកគ្នានេះបើក្នុងករណីខ្ញុំចង់បើកវិញខ្ញុំចុច power on វាឲ្យបងអ្នកគ្នានេះត្រូវចុចអារើសរូបបតុងលើម៉ាស៊ីនយើងអាម៉ាស៊ីន notebook ឬក៏ laptop របស់យើងហ្នឹងឬក៏ desktop របស់យើងហ្នឹងចុចទៅវានឹងបើកវិញអញ្ចឹងបើកមកអានេះធម្មតាវាចេញមកវាបង្ហាញ Windows យើងបើកប្រើប្រាស់នេះដូចថាពេលយើងប្រើ Windows 10វាចេញរូប logo Windows 10អញ្ចឹងមកបើ Windows 7វាចេញរូប antenna អញ្ចឹងរបស់ Windows 7អញ្ចឹងមានកោងហើយ Windows 8ស្តីងនឹង Windows 10ហ្នឹងដែរអញ្ចឹងនេះពេលខ្ញុំបើកមកបានប៉ុណ្ណឹងនេះម៉ាស៊ីនរបស់ខ្ញុំឃើញពេលបើកច្បាប់ក្នុងករណីខ្ញុំ restart ថាខ្ញុំបើកកម្មវិធីចោលរូបភាពចោលខ្ញុំ restart អញ្ចឹងវានឹងធ្វើការបិទម៉ាស៊ីនរបស់យើងហើយបិទរាល់កម្មវិធីទាំងបើកអញ្ចឹងកម្មវិធីជាកម្មវិធីរូបភាពយើងបើករូបភាពនេះមួយអញ្ចឹងខ្ញុំយក restart អញ្ចឹងក្នុងករណីនេះពេលវាបិទម៉ាស៊ីនហើយវានឹងធ្វើការបើកម៉ាស៊ីនយើងអូតូវិញខ្ញុំឧទោយមើលជឿថា restart anyway អញ្ចឹងវាបិទកម្មវិធីរូបភាពដែលយើងបើកមើលមិញហ្នឹងយើងបិទចោលហើយឃើញទេខ្ញុំអត់បានចុចបើកអីទៀតទេប៉ុន្តែវាធ្វើការបិទម៉ាស៊ីនហើយយើងបើកវិញហើយអាកម្មវិធីរូបភាពមិញគេបាត់ដែរប៉ុន្តែវា slip គឺសម្រាប់ម៉ាស៊ីនយើងតែម្ដងអញ្ចឹងអាហ្នឹងប្រើករណីក្នុងចំពោះអ្នកនរគ្នាអាចគ្រាន់តែដើរចេញពីកុំព្យូទ័រខ្លះមួយ plate មួយសន្ទុះអីចឹងអាចឆុងកាហ្វេផឹកអីចឹងអត់ឲ្យម៉ាស៊ីនយើងវាបើកចោលទេអញ្ចឹងណាយើងចង់សម្រាប់ម៉ាស៊ីនយើងកុំឲ្យស៊ីភ្លើងខ្លាំងអីចឹងណាពេលការងារមួយចំនួនអញ្ចឹងណាតទៅពេលយើងមកធ្វើការបន្តគាត់យើងគោះ power អាបតុង power បន្តិចឬក៏ keyboard ណាមួយឲ្យវាភ្លឺឡើងវិញមិញធ្វើការបន្តអញ្ចឹងសង្ឃឹមអ្នកនរយល់ចំពោះការប្រើប្រាស់នៅកម្មវិធីបើកបិទរបស់កុំព្យូទ័រយើងពូ Windows 7 Windows 8 Windows 10អីជាដើមអញ្ចឹងម្នាក់គ្នាមិនយល់ថាអា Windows 7 Windows 8អីពេកគ្រាន់តែចុច Alt F4 ដូចខ្ញុំរូបបង្ហាញ keyboard នេះទៅគឺប៉ុន្តែឧទាហរណ៍ខ្ញុំបើកចែខ្ញុំចុច Alt F4 គឺអត់ចេញអាបតុង load បើកបិទម៉ាស៊ីនតែមិញណាគឺបិទអាផ្ទាំងនេះចោលមកបិទ Windows Explorer ចោលមកខ្ញុំចុច Alt F4 មកវឹកពេកបាត់ទេបានហើយក្នុងករណីខ្ញុំចុចទៀតវាលោតផ្ទាំងហ្នឹងមកចុចមក restart shutdown sleep អីចឹងមកចឹងសង្ឃឹមឲ្យគ្នាយល់ចំពោះនឹងការបើកបិទរបស់កុំព្យូទ័រយើងចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតកុំព្យូទ័រយើងគឺមិនគួរបិទវាដោយការចុចលើប៊ូតុងនេះវិញដូចពេលយើងបើកទេព្រោះវាអាចធ្វើឲ្យម៉ាស៊ីនយើងយូរយូរទៅអាចនឹងមានបញ្ហាគ្រឿងម៉ាស៊ីនយើងតែម្ដងគឺអាចខូចតែម្ដងអាចខូច hard disk អាចខូច CPU អាចខូច RAM អីជាដើមខូចគឺរបស់ថ្លៃចឹងយើងគួរអត់បីគួរតែ
បិទវាទៅតាមស្រួលដែលប្រើ software ជាអ្នកបញ្ជាឲ្យ hardware ហ្នឹងបិទខ្លួនឯងតែបើយើងចុចចេះគេហៅថាបញ្ជាដោយ software ណាប៉ុន្តែបើយើងយកដៃយើងទៅចុចប៊ូតុងនេះម្ដងទៀតបិទអាហ្នឹងគេហៅថាប្រើ hardware បិទតែអញ្ចឹងវាអាចបិទអញ្ចឹងដំណើរការម៉ាស៊ីនយើងពងបើកអីញ៉ាញ៉ាចុចយូរទៅលុតផ្លាប់ម្ដងពីរដងពេលខ្លះអត់អីពេលខ្លះម៉ាស៊ីនខ្លះប៉ះអាចំផ្សោយម្ដងអីទៅបាត់ពេលខ្លះម៉ាស៊ីនខ្លះដក់10 20ដងអត់អីញឹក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 រួចបាត់អញ្ចឹងណាអញ្ចឹងយើងគប់បីគួរតែប្រើតាមវិធីសាស្ត្រនេះណាចុចប្រើ software យើងបិទណា alt f4 បានហើយចុច ok មកអញ្ចឹងសង្ឃឹមឲ្យគ្នាយល់អញ្ចឹងយើងជួបគ្នាជាមួយនឹងមេរៀនបន្ទាប់ទៀតណែនាំពីការប្រើប្រាស់ Windows បន្តិចបន្តួចនិងការ copy អីអញ្ចឹងជាដើមអញ្ចឹងសូមអរគុណ